ជនកម្ពុជាមួយរូបបម្រើកិច្ចការនៅក្នុងជួររាជរដ្ឋាភិបាលដែលបានក្លាយជាអនុប្រធានគណៈបកកាន់អំណាចលោកជំទាវគតិសង្ឃហបណ្ឌិតម៉ែនសំអនត្រូវបានគណៈបកប្រជាជនកម្ពុជាបោះឆ្នោតជ្រើសតាំងលោកជំទាវជាអនុប្រធានគណៈបកជាមួយនឹងសម្ដេចពិជ័យសេនាទាបាញ់ដែលធ្វើឲ្យអនុប្រធានគណៈបកប្រជាជនកម្ពុជាកើនដល់4រូបរួមមានសម្ដេចក្រឡាហោមសខេងសម្ដេចវិបុលសេនាភក្តីសៃឈុំសម្ដេចពិជ័យសេនាទាបាញ់និងលោកជំទាវគតិសង្ឃហបណ្ឌិតម៉ែនសំអននៅថ្ងៃទី8ខែមេសាឆ្នាំ2023ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីប្រោសព្រះរាជទានគោរមងារលោកជំទាវគតិសង្ឃហបណ្ឌិតម៉ែនសំអនជាសម្ដេចគតិសង្ឃហបណ្ឌិតម៉ែនសំអនតាមព្រះរាជក្រឹត្យណូស/រកត/0423/614 ឯកឧត្តមហ៊ុនម៉ាណែតឯកឧត្តមហ៊ុនម៉ាណែតជាសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាដោយត្រូវបានមហាសន្និបាតវិសាមញ្ញតំណាងទូទាំងប្រទេសរបស់គណៈបកប្រជាជនកម្ពុជាដែលដំណើរការប្រជុំពេញអង្គកាលពីថ្ងៃទី28និងទី29ខែមករាឆ្នាំ2023បានសម្រេចគាំទ្រយ៉ាងពេញទំហឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7នៃរដ្ឋសភានិងគាំទ្រឯកឧត្តមហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតក្នុងស្នាដៃឆ្នើមលើកិច្ចការបម្រើជាតិមាតុភូមិឯកឧត្តមហ៊ុនម៉ាណែតជាបញ្ញវន្តកម្ពុជាមួយរូបដែលបានបញ្ចប់ការសិក្សានៅឯបរទេសក្នុងមុខជំនាញវិស័យយោធានិងសេដ្ឋកិច្ចនៅពេលបច្ចុប្បន្នឯកឧត្តមហ៊ុនម៉ាណែតកំពុងបម្រើការក្នុងកងយុទ្ធពលខេមរៈភូមិន្ទទទួលតំណែងជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទចាប់តាំងពីឆ្នាំ2018និងជាមេបញ្ជាការកងទ័ពជើងគោកប្រវត្តិរបស់លោកហ៊ុនម៉ាណែតគឺឆ្លងកាត់ភាពកំសត់សង្វេគណាស់តែនៅពេលបានធំដឹងក្តីឯកឧត្តមជាកុមារនិងជាយុវជនគំរូជាសិស្សពូកែទូទាំងប្រទេសនិងទទួលបានការអប់រំចំណេះទូទៅនៅភ្នំពេញនិងក្រោយមកឯកឧត្តមក៏បានចូលបម្រើការងារក្នុងកងយុទ្ធពលខេមរៈភូមិន្ទនៅឆ្នាំ1995ហើយនៅក្នុងឆ្នាំដដែលនោះឯកឧត្តមបានប្រឡងជាប់ជាជនជាតិខ្មែរដំបូងបង្អស់បានចូលរៀននៅសាលាយោធាសហរដ្ឋអាមេរិក West Point ដោយក្តីព្យាយាមនិងស្មារតីឧស្សាហ៍រៀនសូត្រឯកឧត្តមក៏បានទទួលសញ្ញាបត្រអនុបណ្ឌិតផ្នែកសេដ្ឋកិច្ចពីសាកលវិទ្យាល័យ New York សហរដ្ឋអាមេរិកក្នុងឆ្នាំ2002និងបណ្ឌិតផ្នែកសេដ្ឋកិច្ចពីសាកលវិទ្យាល័យ Bristol ចក្រភពអង់គ្លេសក្នុងឆ្នាំ2008ផងដែរក្នុងជួរកងទ័ពឯកឧត្តមហ៊ុនម៉ាណែតបានទទួលការតែងតាំងជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មជាតិរបស់កម្ពុជាដែលមានឋានៈវីរៈសេនីយ៍ឯកក្នុងឆ្នាំ2008ជាមួយនឹងការទទួលខុសត្រូវក្នុងការជួយកសាងសមត្ថភាពរបស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មវីរៈសេនីយ៍ឯកហ៊ុនម៉ាណែតទទួលបានឋានន្តរស័ក្តិជាឧត្តមសេនីយ៍ឯកនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងខែមិថុនាឆ្នាំ2013បន្ទាប់ពីត្រូវបានតែងតាំងជាអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងអំឡុងមានការប្រជុំមុខដាក់គ្នារវាងកម្ពុជាថៃឆ្នាំ2008-2011ឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចរចាដើម្បីបញ្ចប់ការប្រជុំមុខដាក់គ្នាលើការងារលើកកម្ពស់វិស័យការពារជាតិឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានចូលរួមយ៉ាងខ្លាំងក្លានិងសកម្មបំផុតក្នុងការងារកំណែតម្រង់កងយុទ្ធពលខេមរៈភូមិន្ទជាពិសេសផ្ដោតលើមន្ត្រីយោធានិងយុធិនវ័យក្មេងក្នុងឧត្តមគតិតម្កល់បុព្វហេតុការពារជាតិបូរណភាពទឹកដីនិងប្រជាជនឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតត្រូវបានដំឡើងឋានន្តរស័ក្តិនាយឧត្តមសេនីយ៍នៃកងយុទ្ធពលខេមរៈភូមិន្ទតាមព្រះរាជក្រឹត្យលេខណូសរកត/0323/454ឡាយព្រះហស្ថលេខាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៅថ្ងៃទី17ខែមីនាឆ្នាំ2023និងត្រូវបានបំពាក់នាយឧត្តមសេនីយ៍ដោយសម្ដេចពិជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិនៅថ្ងៃទី20ខែមេសាឆ្នាំ2023ក្រៅពីកាតព្វកិច្ចយោធាអាជីពឯកឧត្តមបានចូលរួមយ៉ាងសកម្មជាមួយនឹងកម្មវិធីសង្គមជាច្រើនជាពិសេសការកសាងសមត្ថភាពដល់យុវជនយុវនារីកម្ពុជាក្នុងការកសាងការពារជាតិឯកឧត្តមហ៊ុនម៉ាណែតជាប្រធានគណៈកម្មាធិការអាហារូបករណ៍សម្ដេចតេជោហ៊ុនសែន
និងសមាគមអាហារូបករណ៍សម្ដេចតេជោដែលបានផ្ដល់អាហារូបករណ៍ដល់យុវជនកម្ពុជារាប់ពាន់នាក់បានទៅសិក្សានៅសាកលវិទ្យាល័យនានាទូទាំងប្រទេសកម្ពុជាឯកឧត្តមក៏ជាប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាដែលបានប្រមូលផ្ដុំគ្រូពេទ្យនិស្សិតពេទ្យនិងអ្នកស្ម័គ្រចិត្តដើម្បីជួយផ្ដល់សេវាថែទាំសុខភាពដោយឥតគិតថ្លៃដល់ប្រជាជនកម្ពុជានៅតាមជនបទទូទាំងប្រទេសជាពិសេសបំផុតគឺការជួយសង្គ្រោះអាយុជីវិតប្រជាជនកម្ពុជាពីការផ្ទុះឡើងជំងឺ Covid-19 នៅកម្ពុជាឯកឧត្តមនៅបានចូលរួមជាមួយនឹងសកម្មភាពសង្គមនៅតាមមូលដ្ឋានជាច្រើនទូទាំងប្រទេសដើម្បីលើកកម្ពស់កិត្យានុភាពមនុស្សធម៌សម្រាប់មណ្ឌលកុមារកំព្រាគ្រួសារជួបការលំបាកនិងជនពិការក្រោមការដឹកនាំដ៏ឆ្នើមរបស់អិសរាជជននៃគណបកប្រជាជនកម្ពុជាក្នុងនាមជាសមាជិកសមាជិកានៅគ្រប់លំដាប់ថ្នាក់របស់គណបកប្រជាជនកម្ពុជាទាំងនៅក្នុងនិងនៅក្រៅប្រទេសគាំទ្រគោលនយោបាយរបស់គណបកប្រជាជនកម្ពុជាដែលបានដាក់ចេញដោយមហាសន្និបាតវិសាមញ្ញទូទាំងប្រទេសកាលពីអំឡុងខែមករាដើមឆ្នាំ2023ដោយសកម្មភាពឃ្លាវខ្លាបន្តរួបរวมសាមគ្គីគ្នាឯកភាពគ្នាជាធ្លុងមួយជំវិញការដឹកនាំរបស់គណបកប្រជាជនកម្ពុជាជាមួយការខិតខំការពារថែរក្សាពូនជ្រុំសមិទ្ធផលសង្គមជាតិការពារសុខសន្តិភាពនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមលើគ្រប់វិស័យឲ្យកាន់តែរីកចម្រើនដើម្បីជាផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាជននិងផលប្រយោជន៍របស់គណបកប្រជាជនដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់អនាគតកាន់តែរុងរឿងនិងល្បីរន្ទឺសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបកប្រជាជនកម្ពុជាដ៏រុងរឿងគណៈបកប្រជាជនកម្ពុជាមានឈ្មោះដើមថាបកប្រជាជនបដិវត្តន៍ខ្មែរដែលត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ដោយមានប្រភពចេញពីចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនប្រឆាំងអាណានិគមបារាំងដើម្បីឯករាជ្យជាតិចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនយើងដើម្បីឯករាជ្យជាតិនេះបានរួមសហការសាមគ្គីជិតស្និទ្ធជាមួយនឹងចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនវៀតណាមនិងចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនឡាវប្រឆាំងនឹងបារាំងដែលជាសត្រូវរួមដើម្បីឯករាជ្យជាតិរបស់ប្រទេសនីមួយរៀងៗខ្លួនគឺបន្ទាប់ពីប្រទេសជាតិត្រូវបានរំដោះនៅថ្ងៃ17មេសាឆ្នាំ1975ហើយគួរណាស់តែប្រជាជនកម្ពុជាយើងបានសប្បាយរីករាយក្នុងសុខសន្តិភាពហើយរួមសាមគ្គីគ្នាការពារស្ដារនិងកសាងជាតិឲ្យរីកចម្រើនឆាប់រហ័សឡើងវិញប៉ុន្តែផ្ទុយទៅវិញប៉ុលពតបានប្លន់សិទ្ធិដឹកនាំរបស់បកនិងសមិទ្ធផលនៃការតស៊ូរបស់ប្រជាជនក្រោមការដឹកនាំរបស់បកប្រជាជនបដិវត្តន៍ខ្មែរទាំងស្រុងអនុវត្តនយោបាយប្រល័យពូជសាសន៍ធ្វើឲ្យប្រទេសជាតិក្លាយទៅជាគុកឯកចិញ្ចាំង
និងជាវាពិឃាតបង្កនៅមហាវិនិស្សកម្មដែលពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជារុញច្រានប្រទេសជាតិនិងប្រជាជនយើងឲ្យលិចលង់ទៅក្នុងសមុទ្រឈាមនិងទឹកភ្នែកប្រកបដោយសោកនាដកម្មដែលមិនអាចនឹងរកពាក្យពេចន៍ណាមកពណ៌នាឲ្យអស់បានឡើយស្ថិតនៅក្នុងកលៈទេសៈដ៏ធ្ងន់ធ្ងរបំផុតនេះអ្នកស្នេហាជាតិដ៏បរិសុទ្ធដែលសេសសល់ពីការកាប់សម្លាប់នៃរបបប្រល័យពូជសាសន៍បានក្រោកឈរឡើងជ្រងគ្រវីខ្ពស់ទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាក្រោមការដឹកនាំរបស់បកប្រជាជនបដិវត្តន៍កម្ពុជាបច្ចុប្បន្នជាគណៈបកប្រជាជនកម្ពុជាប្រមូលផ្ដុំដឹកនាំកម្លាំងប្រជាជនតស៊ូសង្គ្រោះជាតិចេញពីរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមនេះគណៈបកប្រជាជនកម្ពុជាក៏បានដឹកនាំចលនាតស៊ូសង្គ្រោះជាតិវាយផ្ដួលរំលំរបបវាលពិឃាតនេះឲ្យរលាយសាបសូន្យនៅថ្ងៃ7មករាឆ្នាំ1979គួររំលឹកថាប្រទេសជាតិត្រូវបានរំដោះក្រោមការដឹកនាំដ៏អង្អាចក្លាហានហ៊ានយកអាយុជីវិតធ្វើជាដើមទុនរបស់សម្ដេចអគ្គមហាពញាចក្រៃហេងសំរិនសម្ដេចអគ្គមហាធម្មពោធិសត្វជាស៊ីមនិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលមានការចូលរួមបង្កើតបានជាធ្លុងមហាសាមគ្គីជាតិពីសំណាក់ប្រជាជនកម្ពុជាទូទាំងប្រទេសនិងការជួយឧបត្ថម្ភគាំទ្រទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពរបស់បណ្ដាប្រទេសជាមិត្តភ័ក្តិទាំងឡាយនៅលើពិភពលោកក្រោយថ្ងៃជ័យជំនះ7មករាឆ្នាំ1979រដ្ឋអំណាចរបស់គណបកប្រជាជនកម្ពុជាបានខិតខំស្ដារសេដ្ឋកិច្ចសង្គមនិងជីវភាពរស់ឡើងវិញពីលេខ0និងបាត់ដៃទទេនាំយកប្រទេសជាតិឲ្យចេញផុតពីគ្រោះទុរភិក្សទប់ស្កាត់បានការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍ឈានដល់ដំណោះស្រាយនយោបាយបង្កើតបានការឯកភាពជាតិឯកភាពទឹកដីឈានដល់ការបោះឆ្នោតសកលឆ្នាំ1993ប៉ុន្តែកម្ពុជានៅមិនទាន់ដោះស្រាយបាននៅស្ថានភាពវឹកវរក្នុងប្រទេសនៅឡើយដោយពួកខ្មែរក្រហមមិនព្រមចូលរួមការបោះឆ្នោតជាតិឆ្នាំ1993ហើយបន្តកាន់កាប់គ្រប់គ្រងតំបន់មួយចំនួនបន្តមានរដ្ឋាភិបាលពីរផ្សេងទៀតចាប់ពីសតវត្សទី14ដែលគេចាត់ទុកជាសម័យកណ្ដាលរហូតមកដល់បច្ចុប្បន្នគឺយើងរាប់ដៃយើងយកលេខមូលចុះវាតាមពិតវាច្រើនជាងនេះគឺ500ឆ្នាំដែលស្រុកទេសយើងបែកបាក់គណៈបកប្រជាជនដែលដឹកនាំដោយសម្ដេចតេជោមានភាពអស្ចារ្យហ្នឹងឧត្តមឧត្តមគឺការប្ររួបប្ររួមជាតិ500ឆ្នាំដែលយើងបែកបាក់ជាតិហ្នឹងធ្វើឲ្យមានសន្តិភាពឡើងវិញនៅឆ្នាំ1998ក្រោមម្លប់សុខសន្តិភាពស្ថិរភាពនយោបាយកើតចេញពីឆន្ទៈមោះមុតមនសិការស្នេហាជាតិនិងការបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនក្នុងដំណើរដ៏វែងឆ្ងាយរបស់កម្ពុជាដោយផ្ដើមចេញពីការតស៊ូរំដោះជាតិការទប់ស្កាត់ការវិលត្រឡប់វិញនៃរបបប្រល័យពូជសាសន៍ការស្ដារនិងកសាងប្រទេសជាតិពីបាតដៃទទេការចរចាស្វែងរកសន្តិភាពការបញ្ចប់សង្គ្រាមរ៉ាំរ៉ៃការបង្រួបបង្រួមផ្សះផ្សានិងឯកភាពជាតិជាពិសេសភាពជោគជ័យជាបន្តបន្ទាប់នៃការអនុវត្តយុទ្ធសាស្ត្រត្រីកោណនិងចតុកោណកម្ពុជាសម្រេចបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ជាមធ្យមក្នុងរង្វង់ 7% ដោយរក្សាបាននូវលំនឹងនិងម៉ាក្រូសេដ្ឋកិច្ចការធានាបាននូវភាពជាវិជ្ជមាននៃបរិវត្តកម្មពិពិធកម្មនៃរចនាសម្ព័ន្ធនៃខឿនសេដ្ឋកិច្ចជាតិនេះគឺជាដំណើរប្រវត្តិសាស្ត្រប្រកបដោយភាពបត់បែននិងស្មុគស្មាញបំផុតរបស់ជាតិយើងប៉ុន្តែទោះបីជាមានការប្រែប្រួលផ្លាស់ប្ដូររបបសង្គមជាច្រើនដូចនេះក្តីក៏គណៈបកប្រជាជនកម្ពុជានៅតែរក្សាខ្ជាប់ឥតប្រែប្រួលនៅអត្តសញ្ញាណរបស់ខ្លួនគឺជាគណៈបករបស់ប្រជាជនអាស្រ័យដោយប្រជាជននិងដើម្បីប្រជាជន
ម្យ៉ាងវិញទៀតលើឋានៈសុខសន្តិភាពពេញលេញកម្ពុជាបានក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតទាបនិងកំពុងបោះជំហានឆ្ពោះទៅកាន់គោលដៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ដោយសំអាងលើសន្ទុះនៃការផ្លាស់ប្ដូរផ្នែករចនាសម្ព័ន្ធសេដ្ឋកិច្ចក្នុងទ្រង់ទ្រាយធំគួរឲ្យកត់សម្គាល់ដែលក្នុងនោះកម្ពុជាបានប្រែក្លាយពីការពឹងផ្អែកទាំងស្រុងលើធនធានធម្មជាតិទៅជាកសិកម្មលក្ខណៈគ្រួសារពីកសិកម្មលក្ខណៈប្រពៃណីទៅជាកសិករឧស្សាហកម្មពីឧស្សាហកម្មហត្ថពលករទៅជាឧស្សាហកម្មបច្ចេកវិទ្យានិងមានតម្លៃបន្ថែមពីសេវាកម្មបដិសណ្ឋារកិច្ចទៅជាសេវាកម្ម Digital ជាពិសេសគឺរបត់ថ្មីនៃការប្រែប្រួលពីការពឹងផ្អែកលើកាយពលកម្មទៅបញ្ញាពលកម្មបច្ច័យទាំងនេះជាសក្ខីភាពបញ្ជាក់ឲ្យឃើញនៅការវិវត្តនៃសង្គមកម្ពុជាប្រកបដោយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតវឌ្ឍនភាពសង្គមស្មើមុខស្មើមាត់លើឆាកអន្តរជាតិនិងប្រជាជនមានជីវភាពកាន់តែប្រសើរទាំងមូលដ្ឋានសម្ភារៈមូលដ្ឋានគំនិតនិងមនសិការជាតិលើពីនេះទៀតនៅក្នុងបរិយាកាសដែលសេដ្ឋកិច្ចកម្ពុជាកំពុងងើបឡើងវិញនិងត្រឡប់ទៅរកភាពប្រក្រតីបន្ទាប់ពីរាជរដ្ឋាភិបាលទទួលបានជោគជ័យដ៏ត្រចះត្រចង់ក្នុងការប្រយុទ្ធនឹងការរីករាលដាលនៃជំងឺ Covid-19 និងក្នុងការគ្រប់គ្រងផលប៉ះពាល់ពីវិបត្តិនៃជំងឺនេះបានយ៉ាងល្អប្រជាពលរដ្ឋទទួលបានការការពារសុខភាពបានយ៉ាងល្អការរក្សាលំនឹងសង្គមសេដ្ឋកិច្ចរឹងមាំនិងធានាទ្រទ្រង់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋប្រសើរឡើងជាតិលំដាប់ក្រមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាឃើញថាមានការអភិវឌ្ឍរីកចម្រើនឃើញការអភិវឌ្ឍរីកចម្រើនទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធផ្នែកអប់រំហើយព្រមទាំងខាងទេសចរក៏រីកចម្រើនការបណ្ដុះបណ្ដាលធនធានមនុស្សឃើញថាបច្ចុប្បន្ននេះមានការរីកចម្រើនយ៉ាងខ្លាំងក្លាហើយយុវជនយើងមានចំណេះដឹងគ្រប់គ្រាន់ទាំងសពផ្នែកគ្រប់បែបយ៉ាងដើម្បីចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងរួមជាមួយនឹងការថែរក្សានៅសុខសន្តិភាពរបស់យើងដែលសម្ដេចនាយករដ្ឋមន្ត្រីដែលលោកបានខិតខំធ្វើយ៉ាងណាដើម្បីឲ្យប្រទេសយើងមានសន្តិភាពមកដល់ពេលនេះបាទឃើញសម្ដេចនាយកខិតខំទី1អភិវឌ្ឍទៅលើហេដ្ឋារចនាសម្ព័ន្ធទៅលើការជីវភាពរស់នៅលើផ្ទះសម្បែងអគារធំជួយរុញសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងនេះឲ្យរីកចម្រើនជាពិសេសគឺខេត្តបរសេនុវង្សលោកបានគៀងគរបានអ្នកវិនិយោគទុនមកច្រើនលើសពីនេះទៀតលោកបានគៀងគរតាំងពីធ្វើផ្លូវលឿនលឿនការឆ្លុះបញ្ចាំងខាងលើនេះបង្ហាញយ៉ាងច្បាស់ថាមានតែគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះដែលជាបង្អែកដ៏កក់ក្ដៅនិងជាក្តីសង្ឃឹមពិតប្រាកដតែមួយរបស់ប្រជាជនកម្ពុជាក្នុងការដឹកនាំសង្គមជាតិឲ្យបន្តឈានទៅមុខលើមាគ៌ាសន្តិភាពប្រជាធិបតេយ្យនិងអភិវឌ្ឍឆ្ពោះទៅរកអនាគតដ៏រុងរឿងឆ្នាំនេះគឺជាខួបអនុស្សាវរីយ៍លើកទី72នៃកំណើតគណបក្សប្រជាជនកម្ពុជាជាង70ឆ្នាំកន្លងទៅនេះកម្ពុជាបានឆ្លងកាត់នៅរឿងរ៉ាវលំបាកជាច្រើនដែលគ្រប់ដំណាក់កាលទាំងអស់គឺតែងតែមានវត្តមានគណបក្សប្រជាជនកម្ពុជានៅរួមគ្នាដោះស្រាយគ្រប់ពេលវេលាធ្វើឲ្យសុខទេមានការរីកចម្រើនហើយធ្វើឲ្យពិភពលោកកោតសរសើរនេះគឺជាការរួមសុខរួមទុក្ខដែលគណៈបព្វជិជននេះតែងតែផ្សារភ្ជាប់អាយុជីវិតបកអាយុជីវិតរបស់ប្រជាជាតិហើយនឹងកាតព្វកិច្ចមេដឹកនាំបកនៅក្នុងការកសាងជាតិធ្វើម៉េចឲ្យសុខទេយើងមានភាពរឹងមាំមានភាពរីកចម្រើនមានភាពអស្ចារ្យស្មើមុខស្មើមាត់នេះគឺជាគុណតម្លៃនៃការរួមសុខរួមទុក្ខរបស់គណៈបព្វជិជនឈរលើមាគ៌ានៃភាពជោគជ័យនិងដំណើរឆ្ពោះទៅមុខគណៈបកប្រជាជនកម្ពុជាចងចាំនិងចារឹកទុកជារៀងរហូតនៅស្មារតីលះបង់និងការចូលរួមយ៉ាងធំធេងរបស់សមាជិកសមាជិកាគណៈបករួមទាំងជនរួមជាតិគ្រប់ទិសទីនៅក្នុងបបផែនដ៏ឧត្តមឧត្តមរបស់ប្រជាជាតិនិងគណៈបកហើយគ្រប់គ្រងពេញទំហឹងនៅរាល់ចំណាត់ការនិងការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏ដូចជាគ្រប់គ្រងបេក្ខភាពជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា
និងគាំទ្រឯកឧត្តមហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីសម្រាប់អនាគតជាបន្តបន្ទាប់ទៀត ការអភិវឌ្ឍដែលបានកើតឡើងលើទឹកដីដ៏កំសត់នេះគឺបានមកពីពលិកម្មដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់គណៈបកប្រជាជនកម្ពុជារបស់យើង សូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោត You're watching EAC News. Thank you for joining us. Prime Minister Hun Sen announced a lifetime ban of the 22 board members of the Meta Company's Oversight Board, stating that these individuals will not be allowed to enter Cambodia. EAC News reporter Anthony Ellis has more. The Prime Minister, speaking via the Channel Telegram on the evening of July 4th, 2023, attributed his decision to the board members' involvement in political interference concerning Cambodia's internal affairs. The ban was imposed in response to their recommendation to temporarily suspend the official Facebook account of the Cambodian Prime Minister and move deemed political in nature. In the official statement issued by the Ministry of Foreign Affairs on July 4th, 2023, the following are some individuals that were named as subjects to the ban: Helle Thorning-Schmidt, former Prime Minister of Denmark; Michael W. McConnell, former judge in the US; and Emil Palmer, former Director General of the Israel Ministry of Justice. Full list of banned board supervisors can be found on our website. The Ministry of Foreign Affairs emphasised in a Facebook statement the individuals listed above have strictly prohibited from entering or remaining in the Kingdom of Cambodia. They are required to leave Cambodia within 48 hours from the date and time of this statement, which was issued at 1600 on July 4th, 2023. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. On July 4th, 2023, King Norodom Sihamoni officially approved a constitutional amendment to Cambodia's election law, which was unanimously approved by the National Assembly on June 23rd. The Constitutional Council convened on the morning of July 3rd, where members unanimously approved the proposed amendment as constitutionally sound. The decision was then sent to the King for final approval. The new Article 23 states that those who do not vote will not have the right to stand in future elections. According to the new Article 142, any person who obstructs the election will be fined 5 to 20 million real, or about $1,200 to $4,800, by the National Election Committee without factoring in other criminal offenses. According to the new Article 143, political parties seen as obstructing the election process will be removed from the ballot and fined between 10 and 20 million real, or about $2,400 to $4,800, in addition to any penalties for any crimes they may have committed. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. The forestry team of the Department of Water Management, Forestry and Infrastructure of the Apsara Authority is pruning and treating an old silk cotton tree and its roots in the eastern corner of Taprom Temple, widely known as the Tomb Raider Temple, in an effort to preserve the temple structure while maintaining the protective elements of the forest. EAC News reporter Anthony Ellis has the story. Technical Officer of the Department of Water Management, Forestry and Infrastructure, Kong Sanavanadet, said that the ancient tree needed medical treatment and pruning to prevent the tree's declining state, but also to keep the tree from damaging the temple as its roots and trunks grow on around the building. He noted that the temple draws many tourists due to the beauty and historical significance. However, he stressed the equal importance of the forest trees, which serve as a protective barrier from the wind and sun. Not to mention, the ways the trees interact with the temples create a beautiful sight that tourists rarely overlook. The forestry team installed a scaffold to cut away the rotten branches, while the tree's roots were polished with rotten pieces were removed or pierced, then treated with rubber. Water mixed with the cow dung and soil was used to close the holes to prevent further rot, a process which can also regenerate the tree's wood.
Kong Savanarit noted that the importance of the temple complex to the area's groundwater system, saying, "Temples and trees play an important role in the groundwater system in the Angkor Park area. They attract rainwater, retain rainwater, and are excellent at permitting the groundwater system, especially when compared with trees at the same age in open landscapes. It is not easy for the land to dry out here as it is in the field." Forestry experts advise visitors to be careful when walking through the temple and navigating the trees, especially during the rainy season. They warn not to bother the trees or peel their bark as it makes them more susceptible to disease. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The Tulkuk Police Inspectorate arrested 4 suspects on negligence charges in connection to a fire that killed 8 people at a karaoke bar and hotel on Saturday. EAC News reporter Anthony Ellis has more. The Judicial Police Force of the Tulkuk Police Inspectorate arrested 4 male suspects employed as interior decorators. According to the confession of a 29-year-old Cambodian renovator, the group consists of 8 people, with 3 renovators working on the ground floor and 5 working the ceiling of the 5th floor. The fire that engulfed the 6969 Kiss Entertainment Karaoke Bar and Hotel on the 5th floor had been determined by an electrical fire. The blaze killed 7 foreigners and 1 Cambodian. The suspect said that while renovating part of the fiberglass ceiling, smoke began to emit from the ceiling along with flames. He then noticed an exposed wire making contact with part of the metal framing of the ceiling, causing sparks. The crew tried to put out the fire with the fire extinguisher, but were unsuccessful. The fire started around 5 p.m. and the Phnom Penh Fire Department managed to extinguish it completely by 8:30 p.m. over 3 hours later. The rescue operations were complicated by the lingering toxic smoke. The 4 suspects are currently being held in custody at the Tulkuk police station for questioning and to build a case to be sent to the Phnom Penh Municipal Court for further proceedings. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The Ministry of Water Resources and Meteorology says Cambodia will get more light to moderate rainstorms this week, following yesterday's extreme flooding. The ministry has requested residents to keep the street drains clear of any garbage that may interfere with the Phnom Penh drainage system. EAC News reporter Anthony Ellis has a story. According to the Ministry of Water Resources and Meteorology, Cambodia will be affected by a low pressure system combined with a weak southwest monsoon from July 5th to 11th, which will bring rainstorms and heavy winds. All areas can expect lightning and thunder and light to moderate rainfall, with the central lowlands and highlands ranging from lows of 24 to highs of 36 degrees Celsius. Coastal areas can expect lows of 25 degrees and highs of 34 degrees. Heavy rain in the evening of July 3rd caused massive flooding in Phnom Penh. This was the most extreme flooding the city has seen in 3 years, with an estimate rainfall of 153 millimetres or just over 6 inches. Social media was flooded with images and videos of stranded vehicles in knee-deep water throughout the city. The water began to recede after Phnom Penh administration turned on city water's pumps after 2 or 3 hours of the rain. This morning, Phnom Penh Governor Kong Sreng led the street brigade to clean up parts of Tulkuk district. The Phnom Penh Capital Administration called on people to collect garbage in front of their drains by their residents to avoid blockage of the sewers, which caused flooding. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Cambodia's National Election Committee issued a press release yesterday, emphasizing that the 3rd day of campaign season continued smoothly and without incident. The statement encouraged Cambodians to vote according to their ability and opinion in the upcoming National Assembly election on July 23rd. The election campaign season for the 2023 National Assembly election runs for 21 days from July 1st through 21st. According to the NEC, the first 3 days of election campaign season have gone smoothly, safely, and orderly. Meanwhile, the Capital and Provincial Election Commission said that on the 3rd day, political parties campaigned across the country, most of which involved microphone broadcasts at party headquarters and mobile convoys distributing leaflets and rallying supporters. Most of the rallies were held by the long-reigning Cambodian People's Party. However, 4 political parties held parades, including the Cambodian Nationality Party in Phnom Penh, Phun Sin Pek in Tbong Khmum,
the Khmer Anti-Poverty Party in Kampong Spur, and the Khmer United National Party in Pailin, Kampong Tom, and Preah Vihear provinces. Kristen Winters, EAC News. The Daily Roundup premieres every night at 8 p.m. on the EAC News channel, but the news day starts a full 12 hours earlier. EAC News' passionate team of reporters, writers, cameramen, and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to the latest international stories and the most dramatic footage from around the world. It takes meetings, research, phone calls and emails. And that's before we even get out of the newsroom and into the field, shooting interviews and those pieces to camera. Not to mention into makeup and onto the set. The Daily Roundup, Cambodia's most comprehensive English language news show, premiering every night on the EAC News channel. Join us and subscribe. We wouldn't want you to miss a thing. The Daily Roundup with me, Andrew Barnes-Roberts, and only on the EAC News channel. EAC News, Cambodia made clear. Ratika Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរឹតតែអស្ចារ្យ Relax Ratika Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអធិកអធម Ratika Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ 017 838 889 012 823 848 និង 016 823 848 តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់ Ratika ជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជា Ratika ប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីៗធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យ Ratika នឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ 012 823 848 017 838 889 និង 016 823 848 Ratika ទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់ EAC News' audience is growing. Our YouTube channel has over 150,000 verified subscribers. To mark the milestone, we've received the Silver Creator Award from YouTube. It's given to channels with over 100,000 subscribers. YouTube CEO Susan Wojcicki says the award celebrates EAC News' hard work and incredible achievement. She says we brought a unique voice and style to the world, but have also created valuable connections and built a community along the way. The next milestone we're going for is 1 million subscribers, and we'd really like that Gold Creator Award. So if you're not already a subscriber, head to YouTube and search for EAC News.
Subscribers get alerts when the daily roundup is premiering and live events are streaming. Get all the latest breaking news and updates from Cambodia in English. The EAC News channel on YouTube. Cambodia made clear. Cheyo គណៈបកប្រជាជនកម្ពុជានៅរុងរឿងគណៈបកប្រជាជនកម្ពុជាការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជន 1. ថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ 2. ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអាពាហ៍ពិពាហ៍បញ្ជីមរណភាពការផ្ដល់សៀវភៅស្នាក់នៅសៀវភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ 3. បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បទានដីសង្គមគិច្ចទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់ 4. បន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូប